បាទរឿងអាស្រូវគឺជារឿងអាម៉ាស់មួយសម្រាប់មេដឹកនាំស្អាតស្អំបើមេដឹកនាំពុករលួយមន្ត្រីពុករលួយអាងខ្លួនមានអំណាចគឺពិតណាស់មិនខ្ចីសុំទោសឬទទួលកំហុសឡើយគឺមានតែវាប្រហារចំអអោយប្រព័ន្ធយុត្តិធម៌ទៀតផងព្រោះដឹងពិតថាតុលាការនោះនឹងមិនអាចកាត់ក្តីឲ្យខ្លួនគេទេថាមានទោសនោះទេព្រោះជាតុលាការពុករលួយសម្រាប់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនស៊ូអាបេទំនងខុសគ្នាឆ្ងាយ ណាស់ពីមេដឹកនាំបែបនោះបរិះនេះទោះជាកាន់តំណែងយូរជាងគេក្តីនៅក្នុងចំណោមនាយករដ្ឋមន្ត្រីជាច្រើនរូបទៀតនៃប្រទេសជប៉ុនប៉ុន្តែបរិះនេះគឺជាអ្នកក្លាហានហ៊ានទទួលកំហុសបរិះនេះបានសម្រេចលាលែងពីតំណែងជានាយករដ្ឋមន្ត្រីដល់ទៅពីលើកមកហើយដោយមិនមានមហិច្ឆតាតោងអំណាចនោះឡើយ គ្រាន់តែរឿងសុខភាពមួយសោះលោកអាបេសម្រេចលាលែងពីតំណែងម្ដងទៀតដែលរឿងនេះជារឿងដ៏កម្រសម្រាប់ប្រទេសមួយចំនួនដែលហ៊ានផ្ទេរភារកិច្ចទៅឲ្យថ្នាក់ក្រោមជំនួសម្ដងម្កាលសឹងតែមិនអាចទៅរួចនោះដែរលោកអាបេលាលែងពីតំណែងពីឋានៈជានាយករដ្ឋមន្ត្រីកាលពីខែកញ្ញាបន្ទាប់ពីលោកបានកាន់តំណែងនេះជាង8ឆ្នាំការលាលែងពីតំណែងរបស់លោកអាបេដោយសារតែរឿងសុខភាពបាននាំឲ្យមេដឹកនាំជាច្រើនភ្ញាក់ផ្អើលនៅក្នុងពិភពលោក
ដឹកនាំជប៉ុនចំនួនក្រោយមិនអាចធ្វើបានដោយលោកអាបេក្នុងការពង្រឹងសន្តិសុខតំបន់ទប់ទល់នឹងប្រទេសចិនដែលត្រូវបានគេចោទថាកំពុងវាទីក្នុងតំបន់អាស៊ីនៅថ្ងៃសុក្រទី 25 ខែធ្នូនេះទីភ្នាក់ងារសារព័ត៌មាន ដែលបង្កឲ្យមានរឿងអាស្រូវហេរញ្ញវត្ថុតិចតួចនៅក្នុងការរៀបចំការប្រជុំនយោបាយមួយដែលប៉ះពាល់ដល់ថាវិការនៃកញ្ចប់ថាវិការជាតិលោកអាបេធ្លាក់ទឹកមុខយ៉ាងស្ងួតស្ងាត់ដែលកន្លងមកលោកគិតថាជំនួយការរបស់លោកនឹងមិនហ៊ានធ្វើដូច្នេះនោះទេនៅចំពោះមុខគណៈរដ្ឋមន្ត្រីគណៈកម្មការនៃរដ្ឋសភាលោកសំទោសហើយបានសុំកែតម្រូវសេចក្តីថ្លែងការណ៍របស់លោកកន្លងមកការលោកនៅក្នុងតំណែងហើយលោកបានថ្លែងការពារជំនួយការរបស់លោកប៉ុន
ក្រៅពីការបញ្ជាការរបស់លោកដែលលោកថាការសុំទោសថែមទៀតដល់ជនរួមជាតិជប៉ុនរបស់លោកដែលលោកថាការសុំទោសនេះដោយចេញពីបេះដូងដ៏ស្មោះរបស់លោកក្នុងអំឡុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី 24 ខែធ្នូអតីតនាយករដ្ឋមន្ត្រីជប៉ុនរូបនេះបានថ្លែងថាលោកពិតជាអត់ដឹងអំពីការពាក់ព័ន្ធការចាត់ចែងមូលនិធិរបស់ការិយាល័យរបស់លោកនោះឡើយ តែលោកមានការទទួលខុសត្រូវខ្ពស់ចំពោះស្ថានភាពនេះលោកបន្តថាទោះបីជាការចាត់ចែងថាវិការបានធ្វើឡើងដោយគ្មានការដឹងឮរបស់លោកតែលោកមានអារម្មណ៍ថាជាកំហុសមួយធ្ងន់ធ្ងរហើយលោកសុំទោសដល់ប្រជាពលរដ្ឋជប៉ុនប្រទេសជប៉ុនមានច្បាប់មូលនិធិនយោបាយតឹងរ៉ឹងដែលហាមដាច់ខាតអ្នកនយោបាយលួចប្រើប្រាស់ផ្ដល់ថាវិការបស់រដ្ឋឬធ្វើជាអំណោយដល់អ្នកគ្រប់គ្រង ការចេញទៅឆ្លើយតបនៅចំពោះមុខសមាជិកសភារបស់លោកអាបេនៅថ្ងៃនេះធ្វើឡើងនៅបន្ទាប់ពីនៅថ្ងៃទី 24 ខែធ្នូក្រុមរដ្ឋអាជ្ញាបានចេញដីកាចោទប្រកាន់ប្រឆាំងជំនួយការរបស់លោកអាបេគឺលោកហេរ៉ូយូគីហាកាវ៉ាប៉ុន្តែលោកអាបេពុំមានការរងការចោទប្រកាន់ជាផ្លូវការប្រឆាំងរូបលោកនោះឡើយក្រុមរដ្ឋអាជ្ញាបានកសាងសំណុំរឿងប្រឆាំងលោកហាកាវ៉ាអាយុ 66 ឆ្នាំដែលពុំបានកត់ត្រាចំនួននិងចំណាយនានាពាក់ព័ន្ធទៅន
tang tha chumnuol nung chumnai sarop ni dal pom ban prakak khnong robai ka muniti niyobai prahel min chumnuol lus 38,700 dollar amrit tam ka ang robor rot anya ka chumnai lus pritaka dai ban rip cham lang nung ai santhakie pranit chumnuol pi kalai khong tikong Tokyo ai min chumnuol chieng 22,000 dollar tae ka chumnai chraen chieng thavika promote ban pi neak chou ruom dai nom oi min ka songsai pi ka dok prak khachop thavika robor niyo rot mantrai tae neak sangket ka muol khoeng tha tamnong doy sa tae rueng asrau muoy phnai dae teub chomruing oi lok abe samraich liel leng pi damnai keu dambei ngie chol khluon neu chompoh mok tolaka doy mon chong khlai che me dak nom ruk che neak niyobai kompong mien amnai khnong dai chou khluon khnong tolaka hai mon chong tang khluon che neak prachang neung propuan yuttithoa nei prateh muoy dae mien tolaka aikarit nu dae ក្រុមហ៊ុនបច្ចេកវិទ្យាយ៉ាក់ចិនហូវៃនៅមួយរយៈពេលចុងក្រោយនេះហាក់បីដូចជាស្ងប់ស្ងាត់ខ្លាំងបន្ទាប់ពីអាមេរិកបានកាត់ចង្កូមខ្លារបស់ក្រុមហ៊ុនបច្ចេកវិទ្យាចិនដ៏ធំមួយនេះដែលបានដាក់ក្រុមហ៊ុនហូវៃចូលទៅក្នុងបញ្ជីខ្មៅរបស់អាមេរិកនិងបានហាមឃាត់ក្រុមហ៊ុនអាមេរិកទាំងអស់ឲ្យឈប់រកស៊ីជាមួយនឹងក្រុមហ៊ុនចិនមួយនេះផងដែរ ជាក់ស្ដែងប្រាក់ចំណូលរបស់ក្រុមហ៊ុនបច្ចេកវិទ្យាយ៉ាក់របស់ចិនគឺហូវៃនៅត្រីមាសទី 1 នៃឆ្នាំនេះ
សម្រាប់បានតែជាង20៣ពាន់លានដុល្លារប៉ុណ្ណោះបានរអិលធ្លាក់ចុះជាង15%ភាគរយបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនការធ្លាក់ចុះនេះគឺដោយសារតែការលក់ទូរស័ព្ទស្មាតហ្វូនរបស់ក្រុមហ៊ុន Huawei មានការធ្លាក់ចុះពិសេសនៅទីផ្សារក្រៅប្រទេសនេះបើតាមការរាយការណ៍ដោយភ្នាក់ងារសារព័ត៌មាន ទោះជាយ៉ាងណាបើមើលទៅលើប្រាក់ចំណេញសុទ្ធរបស់ក្រុមហ៊ុន Huawei វិញគឺនៅតែរក្សាបានកំណើនជិត4%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរក្សាបានកំណើនវិជ្ជមានក៏ដោយសារតែក្រុមហ៊ុននេះបានកាត់បន្ថយការចំណាយដែលមានតម្លៃប្រមាណ600រយលានដុល្លារអាមេរិកឯណោះលោក លេចចេញនៅគម្រោងអភិវឌ្ឍយុទ្ធសាស្ត្រអនាគតរបស់ខ្លួនផងដែរក្រុមហ៊ុន Huawei ត្រូវបានអាមេរិកដាក់ចូលនៅក្នុងបញ្ជីខ្មៅនៅក្នុងឆ្នាំ2019ហើយបានរៀបរៀងក្រុមហ៊ុនបច្ចេកវិទ្យាធំៗរបស់អាមេរិកមិនឲ្យរកស៊ីជាមួយ Huawei ដែលវាបានធ្វើឲ្យប៉ះពាល់ដល់សមត្ថភាពផលិតរបស់ Huawei យ៉ាងខ្លាំងត្បិតថាក្រុមហ៊ុនចិនមួយនេះមានទំនាក់ទំនងរកស៊ីជាច្រើនជាមួយនឹងក្រុមហ៊ុនអាមេរិកដូចជាការផ្គត់ផ
smartphone đã tụt bàn bạc chấm nâng trang rồi bỏ cửa hôn ní, thật nâng cửa hôn xâm biệt dàng khăn. Hãy cửa hôn hồ với khuôn ánh của bà mình chạy đại thả, cả thể cho bạc chấm nâu rồi bỏ cửa hôn, cứ đời xa tại cả lộ tù rực sắp đâm cửa bao cho khăn. Cả bị khai mì nà còn lòng tư cửa hôn hồ với cửa bàn bạc cửa bạc chấm nâng cả ơn lăng chiếng bày phía rối nơi chân năm bì bọn mập hấy, đòi viết rồi bàn chấm rôn khăn đời xa tại tìm xa khăn nông sốc cứ tìm xa chân. Bọn tại chiếc vào cam rồi bỏ cửa hôn hồ với nơi chân năm bì bọn mập hấy, có miền cả thể cho nơi tìm xa xem xem tiệt đài, đòi khăn nông nốt thể cho chiếng đập bì phía rối nơi tìm xa ở rốc. Tiếp xa mà châm bố bía, nâng ạ phịch. Rí ảnh ạ dí thay lại cho chết bàm buôn phía rối, nâng ạm rịch vinh thay lại cho đo tơ chiêng mà phải buôn phía rối. Bạn tốt bị bà chùm nô thay lại cho, cửa hôn hô với kể trái bàn kệ đăng thà còn bông miên và lật cam vị thí xô vế, xâm rạp bà lơ rồi dân chát với nâng khăn ông bà tế chân phong đá. Hỏi thầm mấy ní cửa hôn hô với kể bàn bà ca dốc rồi dân bị cửa hôn đài chế đài cụ phá lật nú, mộc đã luộn nâng khăn ông hang rồi bọc luôn phong đá. Cửa hôn hô với kể sừng khâm thà chi vừa cam thầm mấy ní nâng chùi ạ bà chùm nô đài thay lại cho. นั่งเมียนกาสตูเงือบลางตรอลับมาวิ่งวลาดิเมียร์ปูตินบานดักนอมประเทศรัสเซียตั้งปิชนำมวยปอนด์ตรมุดโดยกาวเซปรมบุญนักเรียนนุกควัดบานปลายคลายประเทศนี้เอาใจที่ประเทศดัตกาหนึ่งโยธินิยมกวาดบานเฉลียนเปลี่ยนประเทศตั้งปีจบพรมแดนรัสเซียโดยจุกจีหนึ่งบานปุ่งเริงตุ่มเนตตมนงชิมวยหนึ่งเซรีหนึ่งเอรัง ก็มีเจตนาขนงกาวิประชังตนงการิบจำระบอบประเทศโลกอังกฤษหายภายในการนี้วิหะไปโดยจิกกมปงแต่ดำนาการเฮยดัมเบย์ยูเลบันชบาทัตเตอร์บรอมเนี่ยนี่มีอธิปุลยังคลังเลือประเทศนี้บานยังโดยมาได้เนตเตอร์ตลับกึศดาเฮตกาในเพียบเวกโวนึงการในอำเภอปุกโรยรบารุซีคราอิกาดูรลมรบาสะพิบโซเวียตโนเปได้จริงจังแบกลังเตอร์บานดูรลมโลกบุตินได้มีอายุ30ปีกึมปงแต่เทอร์กา จีจาร์กัดสังกัดในประเทศอเลมังขังการสำหรับตีพิงยาสันสก์โซเวียตชั่วเคจีบีสหเพียบโซเวียตเติร์บันโรลลี่เตจีประเทศทำไมจำนวนดับรามรวมทั้งสหพันธ์รัสเซียทำไมนกนกพเนจรบอลโลกปูตินประเทศรัสเซียเติร์บแต่บานบัดบังตึกใดจำนวนทุ่มมิลเลียนสควอเมลส์ปนนกคราวหมกกอดกบาลเฮากาบัดบังนิท่าจีกรมฮอนไรพูมสหนโยบายมุ่ยโดทอมประจำสัตว์วัดโดยกระไดซอกสังเรนจุ่มปูกาได้เคยยึดตมัดในสนาฮาจีดับเลนในรบกวาดรถทัดนกขังกราวตึกใดรัสเซียรัฐบาลทำไม ตัวโลอาชีวกรรมสาธารณะจิตบุญเบินปรามปอนกรมหุ่นได้จากกรมหุ่นรายธรรมปอลหนึ่งจากกรมหุ่นตุนเนตตมนงได้ตระบันกรุ๊กกรงได้ระบบคอมมิวนิสต์เวียกือจะเพียบเวกวัวขนมประเทศเศรษฐกิจระบบรัสเซียทัดนักนองสถานเพียบดำกบาจอหายกรมหุ่นเต็งอนุกอดทัดนักนองกันดับได้ระบบเนี่ยมีนตรบสต็อกดำมุ่ยจำนวนได้ปัจจุบันตระบันเกสกอธาจีเนี่ยมีนติงลอยหนึ่งเตียงอำนาจในรัสเซียนอกเปย์จะมุ่ยขณีนี้ รัฐบาลไม่รับรู้สิ่งกงปงมีการลงบ้านของการบังการระบบดักนอมระบบคลุนประเทศเนเธอร์แลนด์รับรู้สิ่งคือโลกบริสยัลสินมันมีปัจจัยประยุทธ์ต่อแต่สหสำหรับสหการจีมวยหนึ่งโลกขั้งเลยหายไว้ได้เพื่อไอปัญหาการตะทุนทวนุกว่าไทม์ถึงเชื่อมนุปรมักหายจุนเจตุสิจิจรันยุทธาเวจิรุงกุ้ยขมักเกย์ครั้งนะได้มีนกอดเชื่อประเทศเนเธอร์แลนด์ ดังใบบรรทออการอำนาจกอดกบาลปึงตะเลกากรมตัวปีปูนอเมริกาเตียงนุได้สกัดประกุลอำนาจนโยบายพิจารณาปุกเกอแอฟริกนี่บางฮันท่าพิมันสมาร์คเนียนี่ตามเปิดเตวีทุนทงจึงมุนตัดเตียบรรทออปิกาดูรลมในสหภาพโซเวียตตรองกันไลน์นี่ให้ได้โลกบลาดิเมียร์ปูตินบันเชียนเจียงโจหนึ่งชาติในโยบาย
ាត់បានចាកចេញពីក្រុម KGB នៅក្នុងឆ្នាំ1991ហើយក៏បានក្លាយទៅជាអភិបាលក្រុងរងសាំងភីតឺសប៊ឺកពូទីនប្រើឈ្មោះក្នុងដំណែងរបស់គាត់ដើម្បីបង្កើតទំនាក់ទំនងពិសេសដល់មិត្តភ័ក្តិនិងសម្ព័ន្ធមិត្តវិស័យឯកជនគាត់ជួយពួកគេឲ្យបង្កើតអាជីវកម្មផ្តាច់មុខនិងធ្វើនិយត្តកម្មដល់ដៃគូប្រកួតប្រជែងរបស់គេមិនយូរប៉ុន្មានគាត់ក៏បានទាញការពេញចិត្តពីសំណាក់អ្នកមានទាំងអស់នោះកន្លងមកគាត់ក៏បានប្រមូលផ្ដុំក្រុមបណ្ដាញពិសេសការពារក្រុមអុកញ៉ាអុកញ៉ាបងធម្មក្រតកម្មនិងមន្ត្រីសន្តិសុខដែលភាគច្រើនសុទ្ធតែជាអតីតមន្ត្រីក្រុម KGB ដូចគាត់ដែរដោយមានជំនួយពីអ្នកមានទាំងអស់នោះគាត់ក៏បានចូលក្នុងជួររដ្ឋថ្មីលំដាប់ខ្ពស់របស់រុស្ស៊ីយ៉ាងឆាប់រហ័សក្នុងឆ្នាំ1999ប្រធានាធិបតី Boris Yeltsin បានតែងតាំងលោក Putin ដែលមិនទាន់ទាំងស្គាល់ច្បាស់អំពីកិច្ចការនយោបាយផងនោះឲ្យឡើងធ្វើជានាយករដ្ឋមន្ត្រីអ្នកជាតិនិយមដ៏ខ្លាំងក្លា Putin រូបនេះបារម្ភខ្លាចលោក Yeltsin កំពុងតែអនុញ្ញាតឲ្យអាមេរិកត្រួតត្រាប្រទេសរុស្ស៊ីហើយអង្គការ NATO ជាសម្ព័ន្ធមិត្តដែលធ្វើការអរិយ្យពេជាច្រើនទសវត្សរ៍ដើម្បីទប់ទល់ទៅនឹងឥទ្ធិពលសូវៀតអាចនឹងពង្រីកអំណាចទៅដល់ប្រទេសរំដោះថ្មីនិងបណ្ដាប្រទេសជុំវិញប្រទេសរុស្ស៊ីថែមទៀតគោលដៅរបស់ Putin ក្រោយមកគឺធ្វើឲ្យរដ្ឋរុស្ស៊ីជារដ្ឋដ៏រឹងមាំមួយដែលមានន័យថាត្រូវឲ្យមានស្ថិរភាពផ្ទៃក្នុងនិងមានសមភាពពិសោធន៍ឥទ្ធិពលកាន់តែខ្លាំងលើបណ្ដាប្រទេសជាតិគឺមានអំពើហិង្សាកើតឡើងជាបន្តបន្ទាប់នៅឈិនយ៉ាដែលជាតំបន់មួយទទួលរងការដោះដូរក្រៅផ្លូវការពីប្រទេសរុស្ស៊ីនៅពាក់កណ្ដាលទសវត្សរ៍ទី90មេបញ្ជាការសង្គ្រាមនៅតំបន់ឆេឆិននិងក្រុមភេរវកកំពុងលុកលុយចូលទឹកដីរុស្ស៊ីនិងវាយប្រហារតំបន់ព្រំដែននៅខែសីហាឆ្នាំ1999មានការបំផ្ទុះគ្រាប់បែកទ្រង់ទ្រាយធំដែលបានសម្លាប់មនុស្សជាង300នាក់នៅទីក្រុងមួយចំនួននៅក្នុងប្រទេសរុស្ស៊ីរួមទាំងទីក្រុងមូស្គូផងដែរលោកពូទីននាយករដ្ឋមន្ត្រីថ្មីរូបនេះបានចោទប្រកាន់ភ្លាមៗទៅកាន់ក្រុមបំបីខ្លួនឆេឆិនសម្រាប់ការវាយប្រហារនេះគាត់បានបង្ហាញខ្លួនជាញឹកញាប់នៅលើកញ្ចក់ទូរទស្សន៍ដោយអះអាងថាគាត់នឹងសងសឹកឲ្យរុស្ស៊ីវិញប្រជាជនរុស្ស៊ីចាប់ផ្ដើមប្រមូលផ្ដុំគ្នាគាំទ្រលោកពូទីនសំណើយល់ព្រមរបស់លោកពូទីនបានកើន 2% មុនពេលបំផ្ទុះក្របែកហើយក៏បានកើនទៅដល់ 45% ក្រោយពេលបំផ្ទុះក្របែកក្រោយមកអ្នកសារព័ត៌មានបានរកឃើញភស្តុតាងដែលបង្ហាញថាភ្នាក់ងារសន្តិសុខជាតិរបស់រុស្ស៊ីអាចមានពាក់ព័ន្ធនៅក្នុងការបំផ្ទុះក្របែកនៅមូស្គូប្រហែលដឹងថាពួកគេជំរុញការគ្រប់គ្រងដ៏បរិសុទ្ធខ្លាំងដូចជាលោកពូទីននេះតែម្ដងប៉ុន្តែការស៊ើបអង្កេតរបស់រដ្ឋដែលបានបញ្ចប់មួយសម្រាប់បិទរាល់ការបញ្ញៃប្រទេសប្រឆាំងភ្លាមភ្លាមដូច្នេះប្រទេសរុស្ស៊ីចាប់ផ្ដើមប្រកាសសង្គ្រាមទ្រង់ទ្រាយធំជាមួយនឹងទឹកដីឆិនយ៉ាដែលជាទីក្រុងធំថ្មីត្រូវបានវាយប្រហារដោយការទម្លាក់គ្រាប់បែករបស់រុស្ស៊ីបណ្ដាលឲ្យមនុស្សប្រមាណជាង 80,000 នាក់បានស្លាប់នៅក្នុងរយៈពេលមិនដល់មួយឆ្នាំផងរុស្ស៊ីបានដណ្ដើមយកទីក្រុងឆិនយ៉ាមកកាន់កាប់វិញដោយជោគជ័យនៅខែធ្នូឆ្នាំ1999លោក Yeltsin ស្រាប់តែបានលេលែងពីតំណែងដែលជាឱកាសធ្វើឲ្យលោក Putin ឡើងជាប្រធានាធិបតីស្ដីទីនៅក្នុងខែឧសភាអំឡុងពេលធ្វើយុទ្ធនាការនៅទីក្រុងឆិនយ៉ាលោកពូទីនបានឈ្នះឆ្នោតនិងបានកាន់កាប់តំណែងជាប្រធានាធិបតីគាត់ចាប់ផ្ដើមបង្កើតរដ្ឋរុស្ស៊ីទៅតាមចក្ខុវិស័យរបស់គាត់ជំនួយទឹកប្រាក់និងអំពើពុករលួយនៅតែជាឧបករណ៍ដ៏សំខាន់របស់គាត់ប៉ុន្តែគាត់បានក្តោបក្រាបយកបណ្ដាអ្នកមានអំណាចនិងអុកញ៉ានៅក្រោមការត្រួតគ្រប់គ្រងរបស់គាត់អ្នកដែលគ្រប់គ្រងលោកពូទីនអាចនៅតែបន្តឯអ្នកដែលប្រឆាំងគាត់គាត់មានអំណាចក្នុងដៃលោកពូទីនពេលនេះមានឱកាសគ្រប់គ្រាន់ដើម្បីពង្រីកទស្សនវិស័យរបស់គាត់ទៅកាន់ប្រទេសក្រៅព្រំដែនបន្តទៀតនៅពេលនោះទំនាក់ទំនងរវាងរុស្ស៊ីជាមួយនឹងសហរដ្ឋអាមេរិកមានភាពល្អមកគូដែរលោកពូទីនក៏ធ្លាប់ទៅវិសមកាលនៅគេហដ្ឋានរបស់លោកប្រធានាធិបតី George W. Bush ទៀតផងសម្ដីលោកចុចក្នុងសារព័ត៌មានរដ្ឋសូវៀតវាគឺជាការបង្ហាញឲ្យឃើញអំពីហិង្សានិងកម្លាំងតាំងនាមឲ្យអ្នកបំបីខ្លួនជាជនជាតិរុស្ស៊ីដែលមានវត្តមាននៅទីនោះរុស្ស៊ីបានដាក់ឧបសម្ព័ន្ធតំបន់តូចៗនៃរដ្ឋចយកាដែលទង្វើនេះត្រូវបានគេថ្កោលទោសទូទាំងពិភពលោកអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺថាពូទីនមិនមានវត្តមាននៅក្នុងអំឡុងពេលលុកលុយនោះទេបើមើលទៅរដ្ឋធម្មនុញ្ញរបស់ប្រទេសរុស្ស៊ីចែងថាប្រធានាធិបតីអាចកាន់អំណាចបានតែពីអាណត្តិជាប់គ្នាតែប៉ុណ្ណោះតែមិនកំណត់ថាអាណត្តិនីមួយៗនោះមានរយៈពេលប៉ុន្មាននោះទេដូច្នេះលោកពូទីនបានកាន់កាប់តួនាទីជានាយករដ្ឋមន្ត្រីម្ដងទៀតហើយគាត់ក៏បានជ្រើសរើសលោក Mitri Mevedev ដោយផ្ទាល់សម្រាប់ឈរឈ្មោះក្នុងតំណែងជាប្រធានាធិបតីនៅពេលដែលលោក Obama ជាប់ឆ្នោតជាប្រធានាធិបតីអាមេរិកនៅឆ្នាំ2008គាត់បានព្យាយាមផ្សះផ្សាទំនាក់ទំនងជាមួយនឹងប្រទេសរុស្ស៊ីឡើងវិញហើយពួកគេបានធ្វើឲ្យមានការរីកចម្រើនខ្លះដែរអ្វីដែលគួរឲ្យកត់សម្គាល់ជាងគេនោះគឺថាសេចក្តីសម្រេចលើព្រំដែននុយក្លេអ៊ែររវាងប្រទេសទាំងពីរប៉ុន្តែពូទីននៅតែមិនសប្បាយចិត្តចំពោះភាពតានតឹងនេះហើយនៅតែប្រកាន់គំនិតប្រឆាំងទៅនឹងទំនាក់ទំនងថ្មីដដែល
គាត់រងការរំខានយ៉ាងខ្លាំងដោយសារការអន្តរាគមន៍របស់សហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាជាពិសេសគឺនៅក្នុងប្រទេសលីប៊ីនៅក្នុងឆ្នាំ2011លោកពូទីនបានរិះគន់លោកមេដេវែលជាសាធារណៈសម្រាប់ការដែលមិនជំទាស់សេចក្តីសម្រេចនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកពូទីនប្រកាសអំពីបែកភិបរបស់លោកសម្រាប់ប្រធានាធិបតីនិងបានឈ្នះឆ្នោតនៅឆ្នាំ2012ដោយសម្លេងគាំទ្រច្រើនខុសប្រក្រតី Someday about you, which I'm not sure about the main Prachang, turning let the Paul Chnow about Putin. Says Dmitry, this outrage can't continue. I'm here to say no to Putin. Look, Putin, but the norm and at the bay, yet my don't dear chump pay component people go. Got bankard you the sat way down, look by but the norm at a car about cot, no knumprote, then proud you the sat yoti in a crapate, but time did. But take no car and I think people behind her. Got Pukai let put them in. Chapter people look joke kind of night look the bonus nampi one. Look, Putin, but the but junk clang, the lurp upon subside time to the two. GP Sakura's half for the meeting of good, who sought the chip and nine cosnar about rot. No knong robob, the norm about cot, look put. ទីនជាអ្នកសម្រេចថាតើព័ត៌មានណាខ្លះដែលអាចចាក់ផ្សាយនិងបង្កប់ឲ្យចេញព័ត៌មានណាដែលផ្សាយថាគាត់គឺជាមេដឹកនាំរឹងមាំតែប៉ុណ្ណោះនៅក្នុងឆ្នាំ2012គាត់បានមកក្រាបសិទ្ធិមនុស្សនិងសេរីភាពជនស៊ីវិលដោយធ្វើយ៉ាងណាមិនឲ្យមានកន្លែងសម្រាប់អ្នកប្រឆាំងមានវត្តមាននៅក្នុងប្រទេសរុស្ស៊ីរបស់គាត់ជាដាច់ខាត ឧទាហរណ៍ដោយការប្រើទូរទស្សន៍រដ្ឋគាត់ក៏បានគ្រប់គ្រងយុទ្ធនាការប្រឆាំងទៅនឹងក្រុមតន្ត្រីរបស់គាត់បានប្រើវិធានការយោធាបុរាណដូចជាការបញ្ជូនអាវុធនិងយន្តហោះចម្បាំងទៅជួយសង្គ្រោះមេដឹកនាំផ្ដាច់ការបាសាអាឡាសាដជាដើមនៅក្នុងសង្គ្រាមស៊ីវិលដ៏អាក្រក់មួយនៅក្នុងទឹកដីប្រទេសស៊ីរី ប៉ុន្តែរដ្ឋាភិបាលរបស់លោកពូទីនក៏បានបង្កើតនិងអភិវឌ្ឍកងទ័ពបច្ចេកវិទ្យាអ៊ីនធឺណិតដ៏ខ្លាំងពូកែបំផុតនៅលើពិភពលោកផងដែរហើយគាត់ក៏បានប្រើវាដើម្បីបង្កចលាចលដាក់ប្រទេសលោកខាងលិច ក្រុមហែកឃ័រ របស់ប្រទេសរុស្ស៊ីបានចូលលួចព័ត៌មានសម្ងាត់របស់សហរដ្ឋអាមេរិកពួកគេបានចូលទៅក្នុងគណនីអ៊ីមែលរបស់អ្នកនយោបាយថែមទាំងបិទអ៊ីនធឺណិតនៅទីក្រុងចອດហ្គាខណៈពេលដែលកងទ័ពរុស្ស៊ីចូលលុកលុយនៅទីនោះផងហើយពិតណាស់ពួកគេក៏បានព្យាយាមចូលទៅបំផ្លាញយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសប្រធានាធិបតីរបស់លោកស្រីហិលលារីក្លីនតុននៅឆ្នាំ2016ផងដែរ ក្រុមហែកឃ័ររបស់រុស្ស៊ីក៏បានបង្ហោះយុទ្ធនាការឃោសនាដើម្បីគាំទ្របេក្ខជនមកពីបក្សស្ដាំនិយមនៅប៉ែកអឺរ៉ុបដែលជាមួយគ្នានេះដែរលោកពូទីនសង្ឃឹមថាអាចទទួលបានផលចំណេញនិងសិក្សាស៊ីជម្រៅអំពីកិច្ចការនយោបាយនៅក្នុងប្រទេសប្រជាធិបតេយ្យលោកខាងលិច នៅក្នុងឆ្នាំ2014លោកពូទីនបានដាក់ចាក់ខុសវិស័យទៅលើបណ្ដាប្រទេសអ៊ុយក្រែនដែលជាអតីតប្រទេសនៅក្នុងសហភាពសូវៀតផងដែរប្រធានាធិបតីអ៊ុយក្រែនបាននឹងកំពុងបើកចំហនយោបាយសម្រាប់ប្រទេសលោកខាងលិចហើយលោកពូទីនក៏បារម្ភខ្លាចអ៊ុយក្រែនចូលរួមជាមួយនឹងអង្គការណាតូផងដែរដូច្នេះពួកហែកឃ័ររបស់រុស្ស៊ីបានចេញយុទ្ធនាការឃោសនាប្រឆាំងទៅនឹងលោកប្រធានាធិបតីអ៊ុយក្រែនដែលធ្វើឲ្យមានការតវ៉ាដំបន់ភាគខាងកើតន
បញ្ចូលតំបន់គ្រីមៀនៃប្រទេសអ៊ុយក្រែនចូលទៅក្នុងឧបសម្ព័ន្ធរបស់ខ្លួនគាត់នៅតែបន្តក្រំតោដល់ការប្រយុទ្ធគ្នានៅអ៊ុយក្រែនហើយគិតត្រឹមឆ្នាំ2017មនុស្សជាង 9,000 នាក់បានស្លាប់បាត់បង់ជីវិតក្នុងសង្គ្រាមនោះពិភពលោកផ្ទុះបាតកម្មប្រឆាំងទៅនឹងលោកក៏ប៉ុន្តែពូទីននៅតែមិនព្រមចុះចាញ់មើលឃើញនយោបាយការបរទេសឆ្លៀនពៀនធ្វើឲ្យប្រទេសជិតខាងរបស់ខ្លួនចុះខ្សោយដោយជោគជ័យខណៈពេលដែលការជេរប្រមាថកំពុងតែកើតមានឡើងមកលើជនជាតិរុស្ស៊ីនៅជុំវិញគាត់ប៉ុន្តែគាត់បានធ្វើអ្វីៗទាំងអស់នេះគឺដើម្បីប្រយោជន៍ប្រជាជនរបស់គាត់ការឆ្លៀនពៀនរបស់គាត់បានជំរុញឲ្យមានការដាក់ទណ្ឌកម្មយ៉ាងខ្លាំងពីប្រទេសលោកខាងលិចដែលរារាំងអាជីវកម្មរុស្ស៊ីពីការធ្វើពាណិជ្ជកម្មនៅលើទីផ្សារលោកខាងលិចរូបិយប័ណ្ណរុស្ស៊ីបានធ្លាក់ថ្លៃនិងឧស្សាហកម្មថាមពលដែលប្រទេសរុស្ស៊ីបានពឹងផ្អែកក៏ត្រូវដាំក្បាលចុះវាពិបាកនឹងស្រមៃថាប្រទេសរុស្ស៊ីអាចបន្តរស់ក្រោមកាលៈទេសៈបែបនេះណាប៉ុន្តែការជាប់ឆ្នោតរបស់លោកដូណាល់ត្រាំបាននាំមកនូវក្តីសង្ឃឹមថ្មីសម្រាប់ទស្សនវិស័យរបស់គាត់ថានៅព្រឹកថ្ងៃសុក្រនេះរដ្ឋាភិបាលឥណ្ឌាបានប្រកាសថាករណីឆ្លងថ្មីមានចំនួនដល់ទៅ 385,000 នាក់និងមានអ្នកស្លាប់ជិត 3,500 នាក់នៅក្នុងតែមួយថ្ងៃប្រហោះម្សិលមិញគិតមកដល់ថ្ងៃនេះឥណ្ឌាមានមនុស្សស្លាប់ដោយសារជំងឺកូវីដជាង 200,000 នាក់និងមនុស្សឆ្លងជំងឺកូវីដជាង 18 កណ្ដាក់សញ្ញា 5 លាននាក់ដែលនៅក្នុងនោះមាន 6 លានអ្នកបានឆ្លងតែក្នុងមួយខែមេសានេះតើឥណ្ឌាមានមនុស្សឆ្លងជំងឺកូវីដដល់ច្រើនសន្ធឹកសន្ធាប់បែបនេះដោយសារតែកំហុសអ្នកណាទៅបុប្ផាដោយសារតែប្រជាជនឥណ្ឌាខ្លួនឯងមិនប្រុងប្រយ័ត្នឬមួយក៏ដោយសារតែការគ្រប់គ្រងមិនបានល្អរបស់រដ្ឋាភិបាលឥណ្ឌាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីណារិនត្រាមូឌីចាស់សេពេចនៅពេលដែលកូនដួលបាក់ដៃបាក់ជើងចូលមន្ទីរពេទ្យគេមិនដាល់បន្ទោសកូននោះទេក៏ប៉ុន្តែគេបន្ទោសឪពុកម្ដាយថាធ្វេសប្រហែសមិនយកចិត្តទុកដាក់ពីសុខភាពរបស់កូននៅក្នុងករណីរបស់ឥណ្ឌាក៏ដូចនេះដែរ
ស្ថានភាពឆ្លងរាតត្បាតជំងឺកូវីដកាន់តែធ្ងន់ធ្ងរសប្តាហ៍នេះក៏ដោយសារតែការគ្រប់គ្រងមិនបានល្អការមើលស្រាលរបស់រដ្ឋាភិបាលឥណ្ឌាទៅលើជំងឺកូវីដនេះឯង ត្រឹងថានៅដើមខែកុម្ភៈស្រីពេជ្រលោកនាយករដ្ឋមន្ត្រីឥណ្ឌានារិនត្រាម៉ូឌីបានប្រកាសក្តីក្តែងថាជាមួយនឹងករណីឆ្លងថ្មីធ្លាក់មកនៅត្រឹមតែ9000អ្នកនៅក្នុងមួយថ្ងៃឥណ្ឌាគឺបានយកឈ្នះលើជំងឺរាតត្បាតកូវីដ នៅចំពោះមុខមហាជនឥណ្ឌាស្រីពេជ្រលោកនារិនត្រាម៉ូឌីដែលបានធ្វើនយោបាយប្រជាពិធដ្ឋនៅបានលើកដំកើងខ្លួនទៀតថាលោកគឺជាអ្នកស្រោចស្រង់ប្រទេសឥណ្ឌាឥណ្ឌារបស់លោកម៉ូឌីដែលជាកន្លែងផលិតវ៉ាក់សាំងដ៏ធំជាងគេបំផុតនៅក្នុងលោកនៅបានតាំងខ្លួនជាប្រទេសគំរូនាំចេញវ៉ាក់សាំងទៅកាន់ប្រទេសដទៃទៀតដែលគិតថាឥណ្ឌារួចចាក់ផុតពីជំងឺឆ្លងរាតត្បាតកូវីដហើយសង្ឃឹមទៅលើយុទ្ធនាការចាក់វ៉ាក
lên bàn tấn bất tốt bởi tết đôi nơi không chùm nguồn lột thì mũi cả bị chân nằm một tiệt. Rất thà bị bá có bàn an ninh nhát bạc lương khiếu ở miền bị thị bọn sạch nà hẳn đú, hai nâng dự tình nghiệp cả khô sạch nà bọc nọt đôi thỏa mạ đà. Kịch sân kết khuyên thả nơi không bị thị bọn sạch nà hẳn đú có đôi chì nơi không dự tình nghiệp cả khô sạch nà bọc nọt, một nụ rập xa nẹ đã bàn chô rùm xảy bách cư không miền đã xa cùng liệt sẵn cúng, rưu có bẹ mạ ở vây nụ tì. Kỳ vị đồng đại thả cả chụp chung một nụ nàn năn tăn tắt nơi khăn nông bị thị bôn nơi tuần lệ công ký, nơi tàm phùm khống hai nâng cao bảo mô bảo đông thơ bị tên rộng bỏ ở cơ nạp bản hiệu bài nụ, cứ chia cả ta xâm khăn mối nát đại thơ ao ấy chống nuôn cho lòng COVID bàn họ làng lươn xe lêu nơi khăn nông bảo thị ảnh địa. Đi dây chú rùm tơ xe lệ bệnh, đòi nơi tại bản to hiệp trong cả bọc nọt đôi chỉ nơi rọt bóng ga nơi phía kháng cao đẩn địa cả vì thế ngày bảo hòa mà sẵn mạnh nơi khổ nông cả lại thị xã đàn địa cầm bông tại tu chùm ngư COVID đuổi hà nụ. Cứ tha rọt tháp bị bàn địa rồi bỏ lụng một đi xe bệnh nơi tại mơ người xa thàn là ca COVID hay nâng bàn bảo mát chỉ vật rồi bỏ bởi chế chôn đẩn địa. Đặc bây ấy, cứ đồng bây tại xâm lên chân nọt rồi bỏ cả nạp bạc rồi bỏ lụng tại bản nọ hòa xe bệnh. ចាស់ប្រជុំនឹងស្ថានភាពធ្លាក់ដុនដាបយ៉ាងដូចនេះហើយរដ្ឋាភិបាលរបស់លោកមូឌីបានប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់មនុស្សធំអាយុចាប់ពី18ឆ្នាំឡើងទៅចាប់ពីថ្ងៃសៅរ៍ស្អែកនេះតទៅតាយុទ្ធនាការចាក់វ៉ាក់សាំងរបស់រដ្ឋាភិបាលនឹងអាចទប់ទល់យកឈ្នះជំងឺរាតត្បាតកូវីដលើកនេះដែរឬទេបុប្ផា ឥណ្ឌាគឺជាប្រទេសផលិតវ៉ាក់សាំងធំជាងគេបំផុតនៅក្នុងពិភពលោកក៏ប៉ុន្តែឥណ្ឌាស្រីពេជ្រមិនប្រកាសថានឹងមានវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ចាក់ឲ្យប្រជាជនរបស់ខ្លួនជាពិសេសដើម្បីងើបរួចផុតពីវិបត្តិលើកនេះនោះទេតែតាមផែនការរបស់រដ្ឋាភិបាលឥណ្ឌាគឺថាយុទ្ធសាស្ត្រយុទ្ធនាការចាក់វ៉ាក់សាំងនឹងចាប់ផ្ដើមចាប់ពីថ្ងៃសៅរ៍ស្អែកសម្រាប់មនុស្សធំចាប់ពី ដោយសារតែឥណ្ឌាមានប្រជាជន1,400លាននាក់នោះស្រីពេជ្រគឺថានឹងមានមនុស្សប្រមាណ600រយលាននាក់ដែលត្រូវមានសិទ្ធិទទួលបានវ៉ាក់សាំងបង្ការកូវីដចាប់ពីថ្ងៃសៅរ៍ស្អែកក៏ប៉ុន្តែឲ្យជាក់ស្ដែងទៅស្រីពេជ្រឥណ្ឌាគឺនៅមិនទាន់មានសមត្ថភាពផលិតវ៉ាក់សាំងនៅក្នុងចំនួនដ៏ច្រើនបែបនេះទេគិតរហូតមកដល់ថ្ងៃនេះឥណ្ឌាបានចាក់វ៉ាក់សាំងឲ្យប្រជាជនរបស់ខ្លួនបាន 150%ប៉ុន្តែមិនបានមើលដឹងច្បាស់ពីសមត្ថភាពរបស់រោងចក្រផលិតវ៉ាក់សាំងនៅក្នុងប្រទេសរបស់ខ្លួនទេនៅពេលរដ្ឋាភិបាលប្រកាសបើកចាក់វ៉ាក់សាំងដល់មនុស្សអាយុចាប់ពី15ឆ្នាំឡើងទៅនៅថ្ងៃសៅរ៍ស្អែកមណ្ឌលចាក់វ៉ាក់សាំងនៅតាមរដ្ឋមួយចំនួនគឺបានប្រកាសផ្អាកយុទ្ធនាការចាក់វ៉ាក់សាំងទៅវិញដែលហេតុថាពួកគេគឺដាច់ស្តុក គ្មានបានទទួលវ៉ាក់សាំងពីក្រុមហ៊ុនផលិតវ៉ាក់សាំងឥណ្ឌានោះទេឥណ្ឌាដែលជាមហារោងចក្រផលិតវ៉ាក់សាំងក៏ប៉ុន្តែគ្មានវ៉ាក់សាំងសម្រាប់ចាក់ឲ្យប្រជាជនរបស់ខ្លួនគ្រប់គ្រាន់នេះគឺជារឿងពិតមិនស្រមៃនោះទេស្រីពេជ្រប្រជុំទៅនឹងស្ថានភាពកូវីដធ្ងន់ធ្ងរនៅឥណ្ឌាយ៉ាងដូចនេះសហគមន៍អន្តរជាតិដែលមានជាង40%គឺបានប្រកាសបញ្ជូនជំនួយបន្ទាន់ទៅកាន់ឥណ្ឌាជាពិសេសគឺម៉ាស៊ីន
ដែលមានតាំងពីម៉ាស៊ីនផលិតអុកស៊ីហ្សែនវ៉ាក់សាំងហើយនិងវត្ថុធាតសម្រាប់ផលិតវ៉ាក់សាំងនៅឥណ្ឌានោះគឺបានទៅដល់ប្រទេសឥណ្ឌាហើយទៅដល់ទីក្រុងញូដេលីនៅថ្ងៃសុក្រនេះចំណែកឯប្រទេសជប៉ុននៅវិញក៏បានប្រកាសដែលថាខ្លួននឹងជួយឥណ្ឌាតាមរយៈការបញ្ជូនឧបករណ៍សម្រាប់ជំនួយផ្លូវដង្ហើមចំនួន300ហើយនឹងថងអុកស៊ីហ្សែនចំនួន300ដែរ តាមសេតវិមានអសិរិពេជ្រជំនួយរបស់អាមេរិកលើកនេះសម្រាប់ឥណ្ឌាគឺជាពិសេសវ៉ាក់សាំងនោះគឺមានតិចតួចមិនអាចទៅដោះស្រាយបញ្ហាខ្វះខាតដែលឥណ្ឌាកំពុងតែជួបប្រទេសនោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយអាមេរិកគឺនៅតែបន្តជួយឥណ្ឌាជានិច្ចអសិរិពេជ្រ
ហើយអ្វីបានជាសហគមន៍អន្តរជាតិបារម្ភពីការផ្ទុះជំងឺរាតត្បាតកូវីដ-19នៅប្រទេសឥណ្ឌានិងគណៈខណៃជួយឥណ្ឌាខ្លាំងម្ល៉េះបុប្ផាចាសស្រីពេជ្រសហគមន៍អន្តរជាតិត្រូវគណៈខណៃជួយឥណ្ឌាគឺមកពីគេបារម្ភខ្លាចថាឥណ្ឌានឹងធ្លាក់ចូលកាន់តែជ្រៅទៅក្នុងវិបត្តិជំងឺឆ្លងរាតត្បាតកូវីដនេះបើឥណ្ឌាផងខ្លួនកាន់តែជ្រៅគ្មានអ្នកណារួចខ្លួននោះទេស្រីពេជ្រ ប្រទេសកាន់តែច្រើនគឺបានចាប់បិទព្រំដែនអាកាសជាមួយនឹងឥណ្ឌាក៏ដោយសារតែគេបារម្ភខ្លាចថាមេរោគកូវីដបំផ្លាញខ្លួនឥណ្ឌានឹងចូលទៅទឹកដីរបស់ពួកគេក៏ប៉ុន្តែវិធានការនោះគឺយឺតបន្តិចហើយស្រីពេជ្រពិភពថារហូតមកដល់ពេលនេះមានប្រទេសចំនួន19ហើយដែលចុងក្រោយគឺវៀតណាមហើយនិងបារាំងដែលបានតេស្តទៅរកឃើញមានករណីមេរោគកូវីដបំផ្លាញខ្លួនមកពីប្រទេសឥណ្ឌាបើសិនជាគេមិនជួយឥណ្ឌាលើកនេះ ដើម្បីបង្ក្រាបជំងឺឆ្លងរាតត្បាតកូវីដនៅក្នុងប្រទេសឥណ្ឌានោះទេនោះគឺថាជំងឺកូវីដនឹងកាន់តែរីកសាយភាយចេញទៅកាន់កន្លែងដទៃទៀតត្រឹមថាមេរោគកូវីដនេះស្រីពេជ្រឆ្លងរាលដាលគ្មានស្គាល់ព្រំដែនអ្វីនោះទេគេព្រួយបារម្ភខ្លាចខ្លាំងមេរោគកូវីដបំផ្លាញខ្លួនថ្មីមកពីឥណ្ឌានេះស្រីពេជ្រក៏ដោយសារតែគេមិនដឹងមិនបានស្គាល់ច្បាស់លាស់ពីមេរោគនឹងថាតើវាឆ្លងលឿនខ្លាំងឬក៏កើតសម្លាប់មនុស្សខ្លាំ
ដែលមានប្រព័ន្ធការពារខ្លួនរួចហើយគឺនៅតែអាចឆ្លងមេរោគកូវីដបំផ្លាញខ្លួនថ្មីនៅឥណ្ឌានេះគឺបានឆ្លងទៅអ្នកដែលចាក់វ៉ាក់សាំងរួចហើយឬក៏អ្នកដែលធ្លាប់កើតកូវីដដែលមានប្រព័ន្ធការពារខ្លួនរួចហើយគឺនៅតែអាចឆ្លងមេរោគបំផ្លាញខ្លួនថ្មីរបស់ឥណ្ឌានេះទៀត រឿងមេរោគយកឈ្នះទៅលើវ៉ាក់សាំងនេះអាស្រ័យពេលគឺជាបញ្ហាចោតធំណាស់ពីព្រោះថាវានឹងធ្វើឲ្យការប្រឹងប្រែងចាក់វ៉ាក់សាំងបង្ការកូវីដកន្លងមកនឹងត្រូវបរាជ័យធ្លាក់ទឹកមួយវិញទៀតស្ថានភាពនៅឥណ្ឌាសប្តាហ៍នេះក៏ធ្វើឲ្យគេព្រួយបារម្ភផងដែរទៅដល់អនាគតប្រទេសក្រីក្រដទៃទៀតនៅអាស៊ីឬក៏នៅអាហ្វ្រិកពីព្រោះថាប្រទេសទាំងនោះដែលមានប្រព័ន្ធសុខាភិបាលខ្សត់ខ្សោយដូចជាឥណ្ឌាដែរនោះគឺ
ានហើយថាស្ថានភាពនឹងឥណ្ឌាគឺអាចផ្ទុះកើតឡើងនៅគ្រប់ពេលវេលានៅកន្លែងផ្សេងនៅប្រទេសដទៃទៀតបើសិនជាគេធ្វើប្រហែសមើលងាយមើលស្រាលក្នុងស្ថានភាពដែលប្រទេសហ្វីលីពីនបានធ្លាក់ក្នុងភាពតានតឹងនៃចំនួនដែនទឹកនៅសមុទ្រចិនខាងត្បូងហើយតែងតែប្រាប់ចិនឲ្យដកទ័ពចេញពីដែនទឹករបស់ខ្លួនបើពុំនោះទេការបង្កចំនួនមិនអាចរកទីបញ្ចប់បានឡើយរហូតមកទល់ពេលនេះហ្វីលីពីនបានបញ្ជូននាវាចម្បាំងជាច្រើនគ្រឿងទៅកាន់ទីតាំងដែលនាវាចម្បាំងរបស់ចិនបានស្ថិតនៅទីនោះនាវារបស់ហ្វីលីពីននៅទីនោះគឺដើម្បីធ្វើសមយុទ្ធការពារដែនទឹករបស់ខ្លួនដែលមើលទៅដូចជាការគម្រាមនាវាល្បាតនិងនាវាចម្បាំងរបស់ចិនក្នុងបបផែននេះចិនដែលជាប្រទេសមហាអំណាចនិងជាប្រទេសម្ចាស់បំណុលពាន់លានដុល្លារលើប្រទេសហ្វីលីពីនបានចេញសារព្រមានកូនបំណុលរបស់ខ្លួនដោយប្រើពាក្យថាកុំបង្ករឿងហើយបញ្ឈប់ទៅការបង្ខិតបង្ខំឲ្យចិនដកនាវាចេញពីដែនទឹករបស់ចិននៅសមុទ្រចិនខាងត្បូងនោះតាមបណ្ដាញផ្សាយព័ត៌មានរបស់ចិន CGTN ការដែលអ្នកណែនាំពាក្យក្រសួងការបរទេសចិន Wang Wenbin បានចេញសារព្រមានដូច្នេះបន្ទាប់ពីចិនប្រតិកម្មទៅនឹងរដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោក Theodoro Locsin ដែលបានបញ្ចេញទស្សនៈវាយប្រហារចិននៅពាក្យអាក្រក់គឺចង់ប្រើពាក្យថាចិនជាមិត្តតែចិនក៏ជាចោរដែរលោករដ្ឋមន្ត្រីបានទាមទារឲ្យចិនដកទូកនេសាទឬនាវាចេញពីដែនទឹកហ្វីលីពីនដោយចាត់ទុកថាជាការឈ្លានពានអ្នកនាំពាក្យក្រសួងការបរទេសចិន Wang Wenbin បានប្រាប់ហ្វីលីពីនទៀតថាដែនទឹកដែលនាវាចិនបានចូលទៅនោះគឺជាដែនទឹកជាដែនអធិបតេយ្យរបស់ចិនហើយហ្វីលីពីនត្រូវតែគោរពបើមិនត្រូវចោទចិនគឺមិនត្រូវចោទចិនថាលុកលុយដែនទឹករបស់ខ្លួននោះទេហើយបញ្ឈប់ការបង្ករឿងដាក់ចិនទៅនៅពេលដែលចិនប្រតិកម្មមានប្រតិកម្មនឹងមន្ត្រីរបស់ខ្លួនប្រធានាធិបតី Rodrigo Duterte បានអប់រំកូនចៅរបស់ខ្លួនឲ្យថ្នមចិត្តចិនបន្តិចទៅអ្នកនាំពាក្យរបស់លោក Duterte គឺលោក Harry Roque បាននិយាយថាប្រធានាធិបតីហ្វីលីពីនបានក្រានរំលឹកដល់មន្ត្រីនានាថាពាក្យអសុរោះមិនគួរប្រើនៅក្នុងផ្នែកការទូតនោះទេដោយសារទទួលការណែនាំដូចនេះរដ្ឋមន្ត្រីក្រសួងបរការបរទេសហ្វីលីពីនលោក Theodoro Locsin ក៏បានសូមអភ័យទោសចំពោះការបញ្ចេញទស្សនៈដែលជាពាក្យអាក្រក់ទៅលើមិត្តចិនតែលោកនិយាយថាកាយវិការរបស់លោកដូចនេះគឺធ្វើឡើងចំពោះរដ្ឋមន្ត្រីការបរទេសចិនតែម្នាក់ប៉ុណ្ណោះមិនមែនរដ្ឋាភិបាលចិនទាំងមូលនោះទេនៅក្នុងសារធ្វើរបស់លោក Locsin បានបញ្ជាក់ថាប្រសិនបើលោក Wang Yi កំពុងអានតាមរយៈបណ្ដាញសង្គម Twitter របស់លោកគឺលោកចង់និយាយថាលោកសូមអធ្យាស្រ័យចំពោះការធ្វើឲ្យអារម្មណ៍របស់លោកវ៉ាងយីឈឺចាប់ប៉ុន្តែសម្រាប់លោក
រដ្ឋមន្ត្រីនៅតែប្រកាន់ស្មារតីជាតិនិយមរបស់លោកដែលលោកនៅតែបញ្ជាក់ថាលោកនឹងមិនអង្វររឬក៏ចោះចាញ់ឡើយចំពោះបបប្រហែតណាធ្វើឲ្យមានការបាត់បង់ដែនទឹករបស់ហ្វីលីពីនវោហាសាសវាលោកឆ្លៀនពៀនរបស់អ្នកការទូតចិននិងហ្វីលីពីនបែបនេះត្រូវបានក្រុមអ្នកសង្កេតការណ៍ចាត់ទុកថាជាយុទ្ធសាស្ត្ររបស់អ្នកការទូតប្រៀបដូចជាអ្នក ចំបាំងឆ្កែចចោហើយផ្ដើមចេញមុខប្រយុទ្ធកម្ចាត់សត្រូវរបស់ខ្លួនចិននិងហ្វីលីពីនបានប្រជែងគ្នាទៀមទាដែនទឹកត្រួតស៊ីគ្នានៅតំបន់ចិនខាងត្បូងដែលជាផ្លូវទឹកសម្បូរធនធាននិងភោគទ្រព្យរាប់ពាន់លានដុល្លារកាលពីឆ្នាំកន្លងទៅនេះទីក្រុងប៉េកាំងបានកាន់តែរឹងមាំនៅក្នុងដែនទឹកមានចំនួនជាមួយហ្វីលីពីនដែលនាំឲ្យក្រុងម៉ានីលប្រាត់មានប្រតិកម្មហើយប្រជាជនប្រទេសអាស៊ីអាគ្នេយ៍មួយនេះបានធ្វើបាតុកម្មបណ
ប៉ុន្តែក្រុងប៉េកាំងមិនខ្ចីអនុវត្តតាមឡើយប៉ុន្តែទីក្រុងប៉េកាំងម្ដងទៀតកាលពីថ្ងៃទី4ខែមេសាបានរំលឹកឡើងវិញថាកោះបាហូឌីម៉ាស៊ីនឡុកដែលកោះនេះចិនហៅថាកោះហ្វាងយ៉ានគឺនៅក្នុងដែនទឹកនៅជុំវិញនោះគឺស្ថិតនៅក្រោមយុទ្ធាធិការរបស់ប្រទេសចិនបាហូឌីម៉ាស៊ីនឡុកដែលត្រូវបានគេស្គាល់ថាស្ថិតនៅក្នុងប្រជុំកោះស្កាបូរ៉ូ គឺជាតំបន់ថ្មប្រប្រះទឹកនៅតំបន់សមុទ្រចិនខាងត្បូងដែលមានចម្ងាយតែ106.7ម៉ៃលពីឆ្នេរហ្វីលីពីនប៉ុណ្ណោះហើយ403.3ម៉ៃពីឆ្នេរសមុទ្ររបស់ចិនចិនទាមទារភាគច្រើននៃសមុទ្រចិនខាងត្បូងដោយផ្អែកលើអ្វីដែលខ្លួនកំណត់ថាជាខ្សែបន្ទាត់9ឆ្នូតដោយកំណត់ដែនទឹករបស់ចិននៅក្នុងផែនទីប្រវត្តិសាស្ត្រនៃសមុទ្រចិនខាងត្បូងតែបែបនេះក្តីតុលាការមជ្ឈត្តការអន្តរជាតិបានឆ្លងចោលនៅអ្វីដែលហៅថាខ្សែបន្
កដោយគ្មានការអនុញ្ញាតនិងជាការរំលោភបំពានដោយអត់លះលៀមនៅអធិបតេយ្យភាពរបស់ហ្វីលីពីនអ្នកសង្កេតការណ៍ព្រមមានថាបើពុំមានការដោះស្រាយឲ្យទាន់ពេលវេលាទេនោះហើយស្ថានភាពប្រឈមដាក់គ្នារវាងនាវាចម្បាំងហ្វីលីពីនជាមួយនាវាចម្បាំងរបស់ចិននៅតែបន្តទៀតនោះគឺការប៉ះទង្គិចគ្នាមិនត្រឹមតែក្នុងចំនួនការទូតនោះទេគឺចំនួនប្រដាប់អាវុធក៏អាចនឹងកើតមានដែរព្រោះថាខណៈនេះកងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកបាននឹងកំពុងតែបន្តនៅលើផ្ទៃសមុទ្រក្នុងតំបន់សមុទ្រចិនខាងត្បូងនៅក្បែរកងនាវាហ្វីលីពីនគឺរងចាំអន្តរាគមជួយកងទ័ពសម្ព័ន្ធមិត្តរបស់ខ្លួនទប់ទល់នឹងកងទ័ពចិនកូនមានទុកបើកូនស្អប់គេខ្លាំងកូនក៏មានទុកខ្លាំងដែរបើកូនស្អប់គេតិចកូនក៏មានទុកតិចដែរហើយបើកូនមិនស្អប់គេទេកូនក៏មិនមានទុកហើយនេះជាសេចក្តីសុខក្នុងជីវិតកូនខ្លួនឯងការស្អប់គ្នានឹងគ្នាធ្វើឲ្យលោកនេះមានការបែកបាក់ព្រោះវាជាការទម្លាយគ្នានៅក្នុងលោកទាំងមូលចូលកូនកំក្រោតកំស្អប់គ្នាឡើយចូលកូនគិតថាក្រោតគឺល្ងង់មោហោគឺឆ្កួតមិនក្រោតល្អជាងនឹងបានជាមនុស្សដែលមិនល្ងង់មិនឆ្កួតបុរាណកូនធ្លាប់បានឮហើយថាបើឆ្កែខំកុំខំឆ្កែវិញហ្នឹងពាក្យរបស់ចាស់ចាស់មកនឹងឯងបើឆ្កែព្រុសយើងហើយយើងព្រុសតទៅវិញគឺបន្ថែមឆ្កែយើងនឹងមួយទៀតអញ្ចឹងកូននេះឪពុកត្រូវតែប្រឹងប្រែងឲ្យបានជាមនុស្សធំគឺធំដោយចិត្តដែលបានអប់រំមិនជំពាក់វវិនជាមួយគ្នានឹងលោកនេះប្រព្រឹត្តទៅដើម្បីប៉ុណ្ណឹងប្រជែងធៀមទីអ្វីអ្វីនោះទេជាមួយនឹងលោកនេះគឺកូនត្រូវប្រើប្រាស់នៅគុណធម៌ឲ្យបានជាមនុស្សហើយកូនត្រូវប្រណិប័តក្នុងដំណើរផ្លូវតាមព្រះសម្មាសម្ពុទ្ធក្នុងដំណើរដែលចេញចាកលោកនេះនឹងកូននឹងបានរួចផុតចាកទុក្ខ
ចាំកូនមានឪពុកមានប្រាក់ដែលម៉ែឪរកមកឲ្យកូនសម្រាប់សិក្សារៀនសូនសូមឲ្យកូនចាយវាយ៉ាងប្រយ័ត្នកូនមិនត្រូវខ្ជិលខ្ជិលឡើយចេះញ៉ាំចេះប្រើចេះទុកដាក់ដូច្នេះកូនរមែងមិនលំបាកឲ្យតទៅកូននឹងអាចជួយអ្នកដទៃបានទៀតផង កូនចាំទុកទៀតថាគំនិតចាត់ទុកជាលេខ1ចំនួនចាត់ទុកជាឧបករណ៍ព្រះសម្មាសម្ពុទ្ធបានទូលមានទុកមកថាយើងសាយគប់មនុស្សយ៉ាងណាយើងក៏ជាមនុស្សយ៉ាងនោះដូចនិទានអំពីសត្វសេកមួយគូសេកមួយទៅនៅនឹងតាបោះហើយសត្វសេកមួយទៀតទៅនៅនឹងពួកចៅ ដោយតែឪឆ្លាប់បាននិទានឲ្យកូនស្ដាប់ហើយគឺថាសេកមួយល្អសេកមួយអាក្រក់បើកូននឹងសាយគប់ជាមួយអ្នកណាណាត្រូវឲ្យប្រយ័ត្នប្រយែងកូនត្រូវតែគិតជានិច្ចថានឹងមិនយកតម្រាប់តាមមនុស្សអាក្រក់ឡើយប៉ុន្តែកូនត្រូវយល់ថា ការដែលមិនសែកគប់នឹងណាមិនមែនប្រែមកថាស្អប់ទេកូននឹងរស់នៅក្នុងលោកនេះបានយ៉ាងមានសេចក្តីសុខទៅដោយមេត្តាឲ្យសេចក្តីស្រឡាញ់និងប្រាថ្នាល្អចំពោះមិត្តករុណាជួយមិត្តមិនសង្ឃឹមការតបស្នង មុទិតាត្រេកអរតាមនៅពេលដែលអ្នករតីបានសម្រេចឧបេក្ខាមានការសម្លឹងជាកណ្ដាលដោយស្មារតីនៅពេលជួយអ្វីគេមិនបានព្រោះសត្វលោករមែងប្រព្រឹត្តទៅតាមកម្មយ៉ាងទៀតកូនកុំញុះញង់ឲ្យគេតោះគ្នាជាដាច់ខាតត្រូវមានព្រហ្មវិហារដែលជាជំរួ យ៉ាងប្រសើររបស់ចិត្តកូនមានឪពុកកូនសាកសង្កេតមើលនឹងបានឃើញថាសេចក្តីទុកវានឹងមកជួបកូនដោយមិនបានដឹងខ្លួនជាមុនក៏មានដែរព្រោះដូច្នេះយើងត្រៀមប្រឈមមុខជាមួយនឹងសេចក្តីទុកដោយប្រការណាណាគឺកូន ត្រូវមានការសិក្សារៀនឲ្យបានស្គាល់នៅសេចក្តីទុកក្នុងដំណើរជីវិតការបើសេចក្តីទុកមកដល់ក៏ចេះកែខៃស្ថានភាពឲ្យបានល្អហើយត្រូវគិតថាវានឹងកន្លងទៅរឿងសេចក្តីទុកលំបាកស្ទើរស្លាប់ស្ទើររស់ខ្លះដែរកន្លងទៅហើយ យើងអាចយកមកនិយាយសើចសប្បាយតាមក្រោយក៏បានដែរនេះជាការបញ្ជាក់ថាឥឡូវយើងមានសេចក្តីទុកបែបណាក៏ដោយត្រូវតែអត់ធន់ត្រូវចាំថាបន្តិចក៏វាកន្លងទៅហើយជីវិតនឹងពេលវេលាគឺមិនដែលចេះនៅនឹងរហូតនោះទេ ដែលចេះនៅនឹងរហូតនោះទេដូច្នេះរឿងទុកលំបាកយើងអៀតចង្អល់តានតឹងយំសោកក្នុងពេលនេះក៏វាអាចคลายទៅជារឿងកំ្លែងថ្ងៃក្រោយក៏បានដែរនៅពេលដែលកន្លងផុតទៅស្ថានភាពនៃជីវិតបែបនេះយើងត្រូវដឹងខ្លួនឲ្យទាន់ពេលវេលាហើយ អាស្រ័យបរិបត្តិធម៌នឹងឯងដោះស្រាយកែប្រែស្ថានភាពបានគ្រប់រឿងទាំងអស់ត្រូវចាំថាវៃៗនឹងកន្លងទៅកូនអ្នកពុកត្រូវប្រាប់ខ្លួនឯងថាយើងកើតមកដើម្បីដោះស្រាយនៅសេចក្តីទុកនឹងឯងមិនមែនកើតមកដើម្បីទុកទាំងផ្លូវកាយផ្លូវចិត្តទៅនោះទេ
បើកូនធ្វើគ្រប់យ៉ាងដោយសុចរិតប្រាថ្នាល្អឲ្យដល់អ្នកដទៃហើយកូនក៏មិនមានអីត្រូវបន្ទោសខ្លួនឯងយ៉ាងទៀតកូនត្រូវនឹកដល់ព្រះពុទ្ធភាសិតដែលព្រះអង្គត្រាស់ថាការអស់ទៅនៃតណ្ហាឈ្នះអស់នៅទុក្ខទាំងពួងនេះជាផ្លូវដែលយើងត្រូវដើរចេញពីសេចក្តីទុក្ខមិនមែន มันเมียนชราะมันเมียนพลอยดำใบได้เจงนู่นเลยได้ตกน้องชัดเรื่อยใส่ตามมหาเตรียมการอย่างนี้เตรียมการอย่างนู่นดิฉันนี่คือเตรียมศึกษาอิสกอลกาปิดขนมโลกนี่ได้ปกปิดเตยจะทำมาดาทั่วไออบรมชัดจำรานปัญญากรมอ้อยไปช่างกรมอ้อยต้อจะมวยนังกาปิดนั่นไอยัง เมียนเพลย์คือการรวมลวดตกโดยการเลี้ยบบังในตำนานนั่งเองประกวดไว้ไว้เอาโลกนี้จะการดักช็อกในเพรียะทุนอันปีขบ่าโกนหนึ่งบานทูสราหนึ่งดำนาจิตวิตรีตรอนิบัตทัวเอาจิตติปึงสำหรับขลุ่นเองเลยแต่เมียนสมัติเพียบ คือสมาร์ทได้เมียนซ้ำไปจริงเนี่ยช่วยขลุ่นเองเติบสมรัตเติบบาน